បាទទូរទស្សនិកជនជាទីមេត្រីបន្តជាមួយរឿងរ៉ាវព័ត៌មានកីឡា។ ចាទស្សនិកជនសម្រាប់រឿងរ៉ាវព័ត៌មានកីឡាគឺប្រធាន NOCC អំពាវនាវឲ្យសិស្សានុសិស្សនិងអត្តពលិកជាតិចាចូលរួមនៅផុសចលនាហាត់ប្រាណនិងលេងកីឡាអស់មួយជីវិតឯកឧត្តមបណ្ឌិតថងខុនប្រធានគណៈកម្មាធិការជាតិអូឡ িম্প ិកកម្ពុជា NOCC បានអំពាវនាវឲ្យសិស្សានុសិស្សនិងអត្តពលិកជាតិទាំងអស់ចូលរួមបំផុសចលនាហាត់ប្រាណនិងលេងកីឡាអស់មួយជីវិតស្របតាមយុទ្ធសាស្ត្រចាយុទ្ធនាការប្រជាជនម្នាក់លេងកីឡាមួយប្រភេទយ៉ាងតិចដែលផ្ដួចផ្ដើមដោយសម្ដេចតេជោហ៊ុនសែនដើម្បីលើកកម្ពស់នៅសុខុមាលភាពសាធារណៈនិងក្លាយទៅជាមូលធនមនុស្សប្រកបទៅដោយសក្តានុពលដើម្បីរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាតិហើយការអំពាវនាវនេះគឺបានធ្វើឡើងនៅក្នុងចតុវីអូឡ িম্প ិកនិងចាវេទិកាអត្តពលិកជាតិឆ្នាំ2026ដែលគណៈចាកម្មាធិការជាតិអូឡ িম্প ិកកម្ពុជាសហការជាមួយនឹងស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជានិងភាគីពាក់ព័ន្ធបានរៀបចំនៅព្រឹកថ្ងៃទី28ខែមិថុនាឆ្នាំ2026នៅវិមានពហុកីឡដ្ឋានជាតិមរតកតេជោដែលមានការចូលរួមពីមន្ត្រីទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាអត្តពលិកជាតិនិងសិស្សានុសិស្សសរុបប្រមាណជា800នាក់ឯកឧត្តមបណ្ឌិតបន្តថានេះគឺជាថ្ងៃពិសេសសម្រាប់ចលនាអូឡ িম্প ិកកម្ពុជានៅក្នុងការប្រារព្ធខួបលើកទី132នៃទិវាអូឡ িম্প ិកដើម្បីរំលឹកទៅដល់ការបង្កើតចលនាអូឡ িম্প ិកសម័យទំនើបដែលផ្ដួចផ្ដើមដោយចាស្ថាបនិកជនជាតិបារាំងគឺលោក Pierre de Coubertin ហើយចាទិវាអូឡ িম্প ិកឆ្នាំនេះប្រព្រឹត្តទៅក្រោមមូលបទចាក្រុមកីឡាកម្ពុជាឆ្ពោះទៅកីឡាអូឡ িম্প ិកទីក្រុង LA ឆ្នាំ2028ជាមួយនឹងយុទ្ធនាការប្រជាប្រដ្ឋម្នាក់លេងកីឡាមួយប្រភេទយ៉ាងតិចដែលផ្ដួចផ្ដើមដោយសម្ដេចតេជោហ៊ុនសែនហើយការធ្វើចលនាហាត់ប្រាណនិងលេងកីឡាគឺដើម្បីទទួលបាននូវសុខភាពល្អព្រមទាំងសុខភាពរាងកាយស្មារតីនិងបញ្ញានៅក្នុងគោលដៅអភិវឌ្ឍមូលធនមនុស្សស្របទៅនឹងគុណភាពចាប្រកបទៅដោយគុណភាពខ្ពស់និងសុខភាពដែលជាលក្ខណៈចាំបាច់មិនអាចខ្វះបានសម្រាប់អភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាតិហើយសូមជម្រាបជូនផងដែរជាមួយនឹងការរៀបចំនៅវេទិកាកីឡាសំខាន់សំខាន់ចាពីរនៅក្នុងពេលតែមួយដែលមានការចូលរួមពីចាភាគីពាក់ព័ន្ធជាច្រើនរួមទាំងអតីតនិងអត្តពលិកអូឡ িম্প ិកនៅក្នុងការចែករំលែកចាពីប្រវត្តិកីឡានិងអត្ថប្រយោជន៍នៃកីឡាទៅដល់សិស្សានុសិស្សពិសេសគឺដំណើរការឆ្ពោះទៅកីឡាអូឡ িম্প ិកឆ្នាំ2028ចា NOCC ក៏បានធ្វើការរៀបចំនៅកម្មវិធីរត់កម្សាន្តនិងចារត់កម្សាន្តនៅបរិវេណពហុកីឡដ្ឋានជាតិមរតកតេជោដើម្បីបំផុសនៅស្មារតីស្រឡាញ់និងចូលរួមលេងកីឡាដើម្បីទទួលបាននូវសុខភាពល្អមិត្តភាពសាមគ្គីភាពនិងទំនាក់ទំនងល្អរវាងថ្នាក់ដឹកនាំមន្ត្រីទូតជាមួយនឹងលោកគ្រូអ្នកគ្រូក៏ដូចជាសិស្សានុសិស្សដែលបានចូលរួមនៅក្នុងព្រឹត្តិការណ៍នេះផងដែរ។